emoção. ក្រុមបងប្អូនរ៉េហ្វរីនីបានបន្ទោសរឿងនេះថាមិនអស់ចំណុចទេទើបធ្វើឲ្យក្រុមរបស់ខ្លួនធ្លាក់ចេញពីពីរង្វាន់ UEFA Champions League. ក្លឹបបាល់ទៅបីសាយក្រុមហ៊ុន Manchester United បានបរាជ័យក្រុមលទ្ធផលមួយទៅនឹង២ទោះនឹងធ្វើជើងរបស់ក្រុមបាល់ទៅអាដលីតិកូម៉ាឌ្រីតដែលជើងទី២កាលបើយប់មិញបានយកឈ្នះនៅមួយគ្រាប់នៅអាតាក់ឌីអូត្រាហ្វូន ក្រុមបាល់កាត់ចេញពីការតែបាល់បញ្ចូលទីរបស់កីឡាករ៉េនីនលូឌីក៏ត្រូវបានក្រុមបង្វឹកលូរ៉ាហ្វរីនីបង្ហាញការមិនពេញចិត្តជុំវិញចំណាត់ការរបស់អាញាកណ្ដាលដែលបានថែមើលរំលងនៅការបង្គោលកំហុសរបស់កីឡាករក្លឹបបាល់ទាត់អាតាលីតិកូម៉ាឌ្រីតមុនការមានបាល់វិបោលលឿនកីឡាកររបស់ក្រុមបាល់ទាត់អាតាលីតិកូម៉ាឌ្រីតបានធ្វើឲ្យកីឡាករអេនធូនីអាឡេងកាដួលតែមិនមានការពីនៃអ្វីនោះទេហើយបាល់គោបន្តលេងត្រូវចង្វាក់របស់ក្រុ
ច្បាស់ណាស់មកលើកីឡាករអានធូនីអេលង្កាតែអាញាកណ្ដាលនឹងជំនួយការខ្សែបន្ទាត់បែរជាមើលមិនឃើញសម្រាប់ខ្ញុំវាគឺជាកំហុសពិតៗហើយជាក្របាល់អោសាយថែមទៀតលោកបានសង្កត់ធ្ងន់ថាក្រៅពីនេះគឺក្រុមរបស់យើងកាលពីបានល្អយើងរួមតូចទៅតាមចង្វាក់ដ៏រហ័សរបស់ពួកគេនេះជាទៅគ្មានអ្វីដែលត្រូវបន្ទោសទៅលើក្រុមរបស់យើងនោះឡើយសម្រាប់ការលេងនៅតង់ទី1គឺសំខាន់ត្រង់ការកាត់សេចក្តីរបស់អាញាកណ្ដាលនេះឯងបាននេះគឺជាការលើកឡើងរបស់គ្រូបង្វឹកក្រុមបាត់ដបេសាយក្រហម Manchester United ដែលមិនពេញចិត្តចំពោះចំណាត់ការរបស់អាញាកណ្ដាលនៅក្នុងតង់ទី1ដែលកីឡាកររបស់ក្រុមបាត់ Atletico Madrid បង្កកំហុសទៅលើកីឡាករ Anthony Alanga ហើយបានបង្កើតជាក្របបានដោយការតែបានបញ្ចុះទីរបស់កីឡាករ Renan Lodi Emoção.មិនមែនកីឡាករខ្សែប្រយុទ្ធ Karim Benzema តែ Sergio Busquets បាយជាចេញមុខសរសើរកីឡាកររបស់ក្រុមអាត្លេតិក Real Madrid ម្នាក់នេះមុនជំនួប EL Clasico កីឡាករខ្សែបម្រើនឹងជាប្រធានក្រុមអាត្លេតិកក្លឹបអាត្លេតិកបាសេឡូណាកីឡាករ Sergio Busquets បាននិយាយប្រតិកម្ម Movistar Plus មុនការប្រកួត EL Clasico នៅរាត្រីថ្ងៃអាទិត្យខាងមុខនេះដែលរូបគេថែមទាំងបានសរសើរកីឡាករនៅក្នុងក្រុមគូប្រជែង Real Madrid ផងដែរជាសញ្ញាបច្ចុប្បន្ននេះ Real Madrid ហាក់កំពុងតែស្ថិតនៅក្នុងទម្រង់លីងដលអូនិងពពន់ត្រៃកាជាជាបន្ទាប់ពីបានវិបោកយកឈ្នះលើក្រុមអត្តរបរីសាំងសេម៉ាំងនៅក្នុងក្របខ័ណ្ឌ Champions League ហើយពួកគេថែមទាំងបាននៅមុខដល់បន្ទុកឈរនៅកំពូលតារាងផងដែរក្រោយពីបានយកឈ្នះលទ្ធផល 3-0 ទៅលើក្រុមបាត់ត Maloca កាលពីថ្ងៃច័ន្ទកន្លងទៅប៉ុន្តែយ៉ាងណានៅមុនការប្រកួតសំខាន់នេះ Sergio Busquets បានបង្ហាញការកោតសរសើរយ៉ាងខ្លាំងទៅលើកីឡាករខ្សែបម្រើ Casemiro របស់ក្រុមបាត់ Real Madrid ដែលបាននិយាយប្រតិកម្ម Mundo Deportivo ថាប្រសិនបើគាត់មិនល្អបំផុតនោះទេយ៉ាងហោចណាស់ក៏គាត់ស្ថិតនៅក្នុងចំណោមកីឡាករដែលល្អបំផុតមួយរូបផងដែរគេបានបន្ទោសទៀតថាអ្នកគ្រាន់តែមើលទៅការប្រកួតរបស់គេឬមើលអំពីកំណត់ត្រានិងការងារដែលគាត់បានធ្វើគាត់គឺជាខ្សែបម្រើដ៏លេចធ្លោតែមានមនុស្សតិចណាស់ដែលមិនបានផ្ដោតទៅលើគាត់វាសំខាន់ណាស់ដែលត្រូវដាក់ទូននីតិបានល្អនៅក្នុងនបនបម្រើដើម្បីគ្រប់គ្រងអ្វីៗទាំងអស់ហើយខ្ញុំមានការកោតសរសើរយ៉ាងខ្លាំងទៅលើគាត់ Emoção អតីតជញ្ជាលោក Gary Neville បានជឿជាក់ថាគ្រូបង្វឹកលោក Mauricio Pochettino និងលោក Erik ten Hag មិនមែនជាគ្រូបង្វឹកដែលត្រឹមត្រូវសម្រាប់ក្រុមបាត់ Manchester United ដូចទៅនឹងម្នាក់នេះនោះទេអតីតជញ្ជាលោក Gary Neville ថ្មីនេះហាក់បានធ្វើការផ្លាស់ប្ដូរគំនិតរបស់គាត់ចំពោះគ្រូបង្វឹករបស់ណាដែលចង់ឲ្យក្រុមបាត់បិស័យក្រហម Manchester United តែងតាំងជាអ្នកចាត់ការអចិន្ត្រៃយ៍របស់ក្រុមនេះរដូវកាលក្រោយគួរដឹងផងដែរថាគ្រូបង្វឹកបច្ចុប្បន្នរបស់ក្រុមអាត្លេតិកប្រេសាំងសេម៉ាំងលោក Mauricio Pochettino ត្រូវបានគេចាត់ទុកថាគឺជាបេក្ខភាពដ៏សំខាន់ដើម្បីជួយមកជំនួសតំណែងរបស់លោក Ralph Rangnick នៅអេតាលីអូត្រាហ្វូតរួមជាមួយនឹងគ្រូបង្វឹករបស់ក្រុមអាត្លេតិកអាហ្សាក់លោក Erik ten Hag ផងដែរប៉ុន្តែជាអ្នកក្តីលោក Neville បានជឿជាក់ថាលោក Thomas Tuchel ទៅវិញទីដែលគួរតែត្រូវបានក្រុមអាត្លេតិក Manchester United ងាកមកផ្ដោតទៅលើជាងបន្ទាប់ពីម្ចាស់ក្លឹប Chelsea លោក Roman Abramovich ត្រូវបានដាក់ទណ្ឌកម្មហើយបច្ចុប្បន្នមហាសេដ្ឋីរុស្ស៊ីកំពុងតែស្វែងរកការលក់ក្លឹបបាត់តោឃីវ Chelsea ចេញមិនតែប្រនៅពេលដែលស៊ូថាតាចង់ឲ្យលោក Thomas Tuchel ចូលមកដឹកនាំក្រុមបាត់ Manchester United ដែរទេខណៈដែលភ្លាមនោះលោក Neville បានឆ្លើយតបវិញថាបាត់គឺអញ្ចឹងហើយនេះមិនអាចនិយាយថាទេបាននោះទេប្រសិនបើលោក Thomas Tuchel មកដឹកនាំក្រុមនោះប៉ុន្តែខ្ញុំមិនប្រកាសថាគាត់នឹងចាកចេញពីក្រុមបាត់តោឃីវ Chelsea នៅឡើយតែក៏អាចខ្លះដែរ